ពេលដែលយើងចង់ទិញទូរស័ព្ទមកទឹកតែយើងក៏ធ្វើដោយមិនដេចចាប់ដឹងថាទូរស័ព្ទមកទឹកនឹងសំណុំស៊ីនឬក៏មិនសំណុំស៊ីនហើយយើងគួរធ្វើបែបណាដើម្បីដឹងថាទូរស័ព្ទនឹងសំណុំដែរឬទេឬមួយក៏យើងចាំបាច់សួរអ្នកលក់អត់ទេអ្នកនរគ្នាខ្ញុំមកប្រាប់អ្នកនរគ្នាអំពីឆែកត្រួតដើម្បីឲ្យដឹងថាទូរស័ព្ទយើងទិញនឹងគឺវានៅសំណុំដែរឬទេហើយដំបូងអ្នកនរគ្នាចុចទៅលើពាក្យ setting ហើយអ្នកនរគ្នា scroll មកក្រោមបន្តិចដើម្បីរកពាក្យថា general រួចអ្នកនរគ្នាចុចទៅលើពាក្យ about អ្នកនរគ្នានឹងឃើញពាក្យថា part and service history ប្រសិនបើទូរស័ព្ទរបស់អ្នកនរគ្នាពណ៌ឆែកនោះក៏វាមានពាក្យបែបនេះគឺមានន័យថាទូរស័ព្ទរបស់អ្នកនរគ្នាកំពុងតែមានប្រវត្តិផ្លាស់ប្ដូរអ្វីមួយឬមួយក៏វាមានការអ្វីខុសប្រក្រតីប្រសិនបើវាមាន load service battery គឺមានន័យថាទូរស័ព្ទរបស់អ្នកនរគ្នាអាចមានប្រវត្តិផ្លាស់ប្ដូរថ្មប៉ុន្តែនៅតាមចំណុចមួយនេះគឺមិនប្រកាសថាទូរស័ព្ទអ្នកនរគ្នាពណ៌ឆែកនឹងគឺវាមានការផ្លាស់ប្ដូរថ្មទេអ្នកនរគ្នាគួរតែឆែកចំណុចហ្នឹងបើសិនបើថ្មអ្នកនរគ្នាពណ៌ឆែកនឹងមានត្រឹម 78% ឬមួយក៏វាមានក្រោមហ្នឹងគឺមានន័យថាទូរស័ព្ទនឹងមិនតាន់មានប្រវត្តិផ្លាស់ប្ដូរថ្មនោះទេគឺគ្រាន់តែក្រុមហ៊ុន Apple គឺវាបានលើកទៅប្រាប់អ្នកនរគ្នាឲ្យមានការផ្លាស់ប្ដូរថ្មប៉ុន្តែបើសិនអ្នកនរគ្នាឃើញពាក្យកន្លែងនេះគឺលុតដល់ 100% គឺមានន័យថាទូរស័ព្ទរបស់អ្នកនរគ្នាពណ៌ឆែកនេះគឺវាមានប្រវត្តិផ្លាស់ប្ដូរថ្មនោះហើយបើសិនបើអ្នកនរគ្នាឆែកទៅលុតពាក្យថា unknown display ឬមួយក៏ unknown battery គឺមានន័យថាទូរស័ព្ទរបស់អ្នកនរគ្នាគឺមានការផ្លាស់ប្ដូរអេក្រង់ហើយប៉ុន្មានចំណុចនេះនឹងអាចជួយឲ្យអ្នកនរគ្នាឆែកទូរស័ព្ទដែលអ្នកនរចង់ទិញថាដឹងថាវាធ្លាប់មានប្រវត្តិផ្លាស់ប្ដូរដែរឬទេ